ងាកអត់រួចកម្រើកក៏មិនបានដែរឈឺចង្កេះឈឺខ្នងឈឺចលះដៃចលះជើងពេញទាំងអស់ ឈឺខ្នងដេកមិនបានជាប់ចង្កេះដាក់ទៅនេះក៏មិនសំណុកប្រែទៅនោះក៏មិនសំណុកឡើងអង្គុយក៏អង្គុយមិនកើត ជង្គង់ចង្កេះរយចុកសពុនបបាក់ដើរបបាក់ក្រោកលើកដៃម្ដងម្ដងលើកមិនរួច គឺជាបញ្ហាមួយដែលយើងទាំងអស់គ្នាមានការពិបាកណាស់គឺហាសង្តាជួយពុកម៉ែបងប្អូនបានពិតជាពិសេសណាស់គឺជាឱសថបែបធម្មជាតិធានាថា100% ហើយជំងឺសន្លាក់នេះជំងឺអាស៊ីតនេះបងណាអត់ដែលប្រាប់យើងថាថ្ងៃនេះអ្នកឯងត្រូវឈឺអត់ទេវាត្រូវឈឺឈឺភ្លាមតែម្ដងពេលដែលខ្ញុំបានប្រើប្រាស់ហាសង្តានេះដូចគេបេះអញ្ចឹងជំងឺសន្លាក់របស់ខ្ញុំគឺថាជាតែម្ដង ដូចជាខ្ញុំអញ្ចឹងហើយនេះហើមតាមសន្លាក់ដៃសន្លាក់ជើងហ្នឹងគឺខ្ញុំបានប្រើរយៈពេលតែ3ថ្ងៃទៅមួយសប្តាហ៍ឯងជារបស់គេមែន ជាលេខទូរស័ព្ទមិញយកមកកំប៉ុងមកលេខលេខបាន3ថ្ងៃធូធូច្រើនលេខបន្តដល់មួយអាទិត្យមួយអាទិត្យទៅជាដើរបាននេះបានស្រួលពិតជាពូកែរបស់គេមែនបាទអាហារសង្តានេះ ខ្ញុំឈឺក្បាលជង្គង់ឈឺចង្កេះប្រើអាហារសង្តានេះទៅបានធូរស្រាលច្រើនបាទ ហើយនេះបាត់ហើយបាត់ស្ពឹកបាត់ញ័រអស់ហើយស្រួលខ្លួនវិញហើយលែងឈឺហើយ បកែណាស់ប្រើហើយស្រួលដើរទៅបាត់ឈឺដៃឈឺជើង ចង់ពុកម៉ែបងប្អូនចង់ដឹងព័ត៌មានកាន់តែច្បាស់មុននឹងប្រើប្រាស់ជាមួយនឹងផលិតផលហាសង្តានេះហាត់មកចូល page ឬក៏ call មកតាមរយៈលេខខាងក្រោមនេះបាន។